ៃមកខាងជ្រោងសោកភ្នែកសុំលក់ហើយសួរខ្ញុំថាអ្នកប្រងជីវ៉ាទៅណាមកណាឬឈរញ៉ែតាមផ្លូវអស់ឡានអស់សាំងជុំកែងរែនកណ្ដាលផ្លូវឡានរុញមិនទៅស្ទះគេពេញផ្លូវផ្អើបូលីងមកដេញស្រីស្រស់តូម្នាញ់ចេញមកឈរហើយធ្វើមុខជួមុខដូចគំនូមិនគួរយកគេចោកណ្ដាលផ្លូវខ្ញុំឃើញស្រីល្អជាងក៏ឈរធ្វើមុខក្រញ៉ែដួងចិត្តមងសៅអោស្រីពើខ្មាំងមកអ្នកផ្សារចូលចិត្តញញឹមដាក់ហើយស្រែកឲ្យថាអ្នកស្រងជីវ៉ាជីកាមារីអស់សាំងកណ្ដាលផ្លើmong neap sa khnyom da chou
้ง